អនុញ្ញាតក្រុមនឹងជម្រាបសួរក៏ដូចជាស្វាគមន៍ទៅកាន់អ្នកខ្លាហានគ្រប់ក្រុមគ្រប់បងប្អូនទាំងអស់គ្នាសាជាថ្មីម្ដងទៀតមកកានប៉របែនមីនសម្រាប់ថ្ងៃនេះ admin ក៏នឹងលើកយកនៅរឿងភៀកបូរាណចិនបែប anime ថ្មីមួយទៀតឲ្យមកសម្រាប់ជូនទៅកាន់អ្នកខ្លាហានទាំងអស់គ្នាចំណាយឲ្យរឿងនេះផងដែរក៏ប្រហែលជាអ្នកគណនិយមខ្លះក៏បានដឹងរួចទៅហើយនោះគឺជាទឹកដីធម្មពលវិញ្ញាណវៈ2ឬ1ក៏ជា Soul Land 2ហើយគេថែមមកយើងទៀតថា The Priestess ថាង Sect ដែលប្រហែលជាមាននៃជាភាសាខ្មែរថាបកថាងគ្មានគូប្រៀបហើយ ពេលនេះគឺពិតជាគ្មានគូប្រៀបတော့កម្រិតណាស់លោកតាមដានជាមួយនឹង admin ដោយតទៅហើយមុននឹងឈានទៅដល់ការសម្រេចរឿងបើសិនជាអ្នកគណនីយមលោកអ្នកមានអារម្មណ៍ថាដូចជាអបសុខដៃចែក subscribe នៅ channel របស់ admin លេងទៅក៏ដូចជាជួយប្រាប់ admin ផងបើសិនជាមានអ្នកខ្លះលោកអ្នកគឺជាសមាជិកបាក់ថ្មីទឹកដីធម្មពុវិញ្ញាណវៈ២បាក់ថាងគ្មានគូប្រៀបភាគទី១ចាប់ផ្តើមឡើងដោយពលលឿមៀសដែលបានចាំងចេះទៅលើអាកាសស្របគ្នានឹងផងដែរយើងក៏បានឃើញនៅអតីតភាព១អង្គដែលត្រង់គឺជាស្ដាច់អតីតភាពថាងសានភាពនោះក៏ស្រាមតែបានឃើញនៅតារាថ្មីរះឡើងបន្តបន្ទាប់សាច់រឿងបានមកហាញឲ្យយើងឃើញ ជាអាទិទេពស្ដេចអាទិទេពថាងសានក៏គិតផងដែរថាទឹកដីធម្មពលវិញ្ញាណក៏នឹងស្វាគមន៍នៅស្ថានភាពថ្មីស្របគ្នានោះយើងក៏បានឃើញនៅវត្តមានរបស់សៀវវូដែលនៅបន្តហៅថាងសានថាជាបងដដាអាទិទេពថាងសានក៏សួរថាតើសៀវឈីកេងលុះហើយឬនៅហើយសៀវឈីនឹងក៏ប្រហាជាកូនរបស់គាត់ហើយសៀវវូបានឆ្លើយប្រាប់ថាកេងហើយប៉ុន្តែមកទៀតក៏សួរទៅកាន់ថាងសានព្រោះថាទឹកមុខដូចជាបន្សើល្អគឺច្បាស់ជាកំពុងតែមើលទៅដល់ទឹកដីធម្មពលវិញ្ញាណទៀតហើយអាទិទេព អភិមានគាត់ក៏ចាំបន្តរស់នៅទឹកដីធម្មពុវិញ្ញាណដែរក៏ប៉ុន្តែដោយសារតែការភ្នាល់គ្នារវាងស្ដាច់អាទិទេព៣សាជាមួយនឹងអាទិទេពនៅអំពើឡໍគាត់ក៏ត្រូវបានមកខំឲ្យមកកាន់អាណាចក្រអាទិទេពនេះដើម្បីដោះស្រាយនូវស្ថានភាពហើយគាត់ក៏បាននឹកស្មានដែរថាវាគន្លងហោះទៅ២០ឆ្នាំជាងទៅហើយនៅក្នុងអាណាចក្រអាទិទេពហើយបើប្រៀបធៀបទៅនឹងទឹកដីធម្មពុវិញ្ញាណគឺវាគន្លងហោះរហូតដល់១១០០០ឆ្នាំឯណោះបាក់ថាងទីមូលក៏ត្រូវបានវិនិច្ឆ័យវូក៏បានរំលឹកអំពីអាទិទេពអំពើឡໍនៅអំពើអក្រក់បានធ្វើឡើងដោយលួចលាក់ពួកគេបានបញ្ជូនចំនួនច្រើនឲ្យទៅកាន់ពិភពមនុស្សដើម្បីលេងហើយការប្រកួតផ្លាស់ប្តូរ សម្បុករូបរាងខាងក្រៅចាស់ឡាងគឺអស់រយៈពេល4000ឆ្នាំទៅហើយក៏ដូចជាបានបង្កឲ្យពិភពលោកទាំងមូលមានភាពវឹកវរទឹកដីធម្មពលវិញ្ញាណលើកនេះมันត្រឹមតែត្រូវបានពង្រីកនោះទេថែមទាំងមានការផ្លាស់ប្ដូរជាច្រើនអតិទេពខាងសាសនាក៏បានរំលឹកទៀតថានៅពេលដែលត្រង់តឡប់មកកាន់អាណាចក្រនៃអតិទេពហើយគឺมันអាចលោកដីនៅក្នុងពិភពមនុស្សទៀតបាននោះឡើយអ្វីដែលអាចធ្វើគឺត្រឹមតែអង្កេតក៏ដូចជាធ្វើជាសាក់សិស័យនៃការផ្លាស់ប្ដូរនៅទឹកដីធម្មពលវិញ្ញាណរយៈពេល10000ឆ្នាំមកនេះសិវូក៏បានប្រាប់ទៀតថាកាលពី4ឆ្នាំមុនពិភពលោករិយូគឺមកពីភីកខាងលិចជ្រែកជ្រែកចូលមកក្នុងទឹកដីធម្មពលវិញ្ញាណអាណាចក្រ យូរជាមួយនឹងសូលែនគឺបានធ្វើសង្គ្រាមក្នុងពេលនោះសូលែនគឺបានប្រ ap ប្រាស់នៅអាវុធបកថាងក៏ប៉ុន្តែត្រីចាញ់នៅក្រមដៃរបស់អណាចក្ររីយូអធិទេពខាងសានក៏បានរំលឹកការពី10000ឆ្នាំមុនគឺមានតែអណាចក្រពីរប៉ុណ្ណោះនោះគឺជាអណាចក្រធានតៅនិងអណាចក្រសិង្ហលូតែ10000ឆ្នាំក្រោយគឺត្រូវបានបែងចែកជាអណាចក្រដល់ទៅ4ហើយមានដូចជាធានហ៊ុនទូលិងរីយូជាមួយនឹងអណាចក្រសិង្ហលូជំនលូក៏តែងតែកើតមានឡើងឥតឈប់ឈរបកថាងក៏ត្រូវបានធ្លាក់ចុះតាំងពីពេលនោះដែរប ហើយបើទៅបីជាពេលនេះທາງសានគាត់គឺជាស្ដេចនៃអតិទេពក៏ដោយគាត់ក៏នៅតែមិនអាចបោះបង់បានសម្លឹងឃើញបាក់ថាងឆ្លេះចូលបែបនេះសិវូក៏បានលួងលោមអតិទេពທາງសានថាគំអុយកិត្តចម្រើនទៅតែមិនថាយ៉ាងណាក៏ដោយបាក់ថាងគឺអតិទេពທາງសានគឺជាអ្នកបងកាត់ឡង់ដោយផ្ទាល់ហើយដូច្នោះត្រង់ក៏នៅតែមិនអាចដាច់ប្រទ័យសម្លឹងឃើញនៅបាក់ថាងបាត់បង់ដោយបែបនេះនោះឡើយហើយថ្មីៗនេះទឹកដីធម្មពុវិញ្ញាណហាក់បីដូចជាមាននៅដาราថ្មីលេចឡើងវាក៏គៀកប្រមទាំងតេតតងជាមួយនឹងបាក់ថាងផងដែរអតិទេពທາງសានព្យាយាមមើលពីជោគវាសនារបស់គេក៏ប៉ុន្តែគឺព្រាត់ជាអត់គំងខ្លាំងមែនទែនសរុបគ្នានេះយើងក៏បានឃើញនៅ រីម្នាក់ដែលនេះបាននិយាយថាតែដែលស្ដាប់លើកំពុងមតានិយាយអំពីទឹកដីធម្មពុវិញ្ញាណមើលទៅក៏ប្រហែលជាស្របថ្នឹងហើយពេលនោះមេអមបាមួយក៏បានហាទៅខាងក្រៅចំណាយឯសាច់រឿងក៏កាត់មកដល់តាមមនុស្សលោកវិញម្ដងយើងក៏បានឃើញនៅអាណាចក្រមួយដែលមានរូបសំណាកคลាសោះក៏ដូចជាទីហ៊ានពីអ្នកដែលកំពុងទៅដាស់បន្ទាប់មកទៀតយើងក៏បានឃើញនៅអ្នកកំឡោះដែលបានបង្រាញ់ខ្លួននៅក្នុងឈុតចុងក្រោយគេការពីរដូវកាលទី1ស្របគ្នាទីហ៊ានពីអ្នកនោះក៏បានឃើញសួរថាតើគឺជាណណាហើយអ្វីបានជាហ៊ានចូលភូមិគ្រូអកញាអ៊ីចឹងតែទីហ៊ានម្នាក់ទៀតក៏បានខွតប្រមទាំងដឹងថាឯងគឺជាលោកម្ចាស់តូចរំលឹក តកោតតែក៏ស្រាប់តែបរោះម្នាក់នឹងប្រាប់ថាខ្ញុំគឺមិនមែនតកោតនេះទេចាប់ពីថ្ងៃនេះតទៅតកោតរបស់ខ្ញុំគឺហួសតិហ៊ានម្នាក់ទៀតសួរថាចង់ចូលក្នុងវិមានមែនទេតែបរោះសង្ឃាម្នាក់នឹងប្រាប់ថាគាត់គឺចង់ចាក់ចែងខ្ញុំគឺចង់ចាក់ចែងពីវិមានមនុស្សស៊ីមនុស្សនេះលើដូច្នេះហើយតិហ៊ានទាំងឡាយក៏សួរតែម្ដងថាតើឯងស្គូទៅដល់ហើយហើយបានជំនាញបែបនេះដាក់កន្លែងខ្លួនឯងហើយមើលទៅការតិហ៊ានទាំងពីរហាក់បីដូចមិនគ្រប់តកោតទេសោះដោយសារតែឲ្យពួកគេទាំងពីរប្រឡែងស្រ៊ូបូល រំលឹកអំពីកម្រិតស្នៀតក្លាសោដែលជាប់នៅលើខ្លួនរបស់គេនោះគឺវិជាតំណាងរបស់អ្នកអញ្ញាហើយទៅអាចទេគេគឺជាកូនម្នាក់នោះតែគ្នាគេនឹងក៏រំលឹកថាក៏ប៉ុន្តែគេមែនតើកូនតៃនោះទេគឺជាតកូលហួសតែមិនថាយ៉ាងណាគេរំលឹកថាក៏អួយនិយាយដោយសារតែអញ្ញាគឺយត់ត្រឡប់មកវិញហើយសាច់រឿងពេលនេះក៏ការដដងតបមួយក្រុមដែលបានធ្វើដំណើរត្រឡប់មកវិញក៏ដូចជាឋានៈដឹកនាំរបស់គេដែលតែបង្ហាញទាំងឡាយហៅថាគឺជាអញ្ញានឹងស្រោបគ្នានោះគាត់ក៏ហាក់ដូចជាមានអារម្មណ៍ថាប្លែកហើយបើសិនជាយើងមើលទៅកាន់កាយផ្នែករបស់គាត់គឺមិនខុសអំពីតៃមូបៃប៉ុន្មាននោះទេមានតកូលតៃទៀតมันចាំបាច់សង្ស័យគេ គឺជាក្រូសាររជ្ជវងអាណាចក្រសិង្ហឡ១ម៉ឺនឆ្នាំក្រោយងាកមកកាន់កំឡោះសង្ហាដែលកិច្ចពេលខ្លួនធ្វើដំណើរនេះផងដែរគាត់គឺពត់ជាមួមកក្តៅកហើយមែនតើព្រោះថានឹកឃើញទៅដល់ពាក្យសំដីនារីម្នាក់ដែលរំលឹកអំពីឈ្មោះមដាយគាត់ហួយុនអើគឺມັນអាចបន្តស្នាក់នៅភូមិមកគ្រឹះអុកញាទីនោះទេគឺມັນស័ក្តិសមនឹងឡហើយចាប់ពីពេលនេះតទៅគឺត្រូវតែរស់នៅកន្លែងបោកក់ចំណាយឯងកូនប្រុសចៅមកសៀតគឺត្រូវតែនៅក្នុងរោងជាងអ្នកទាំងពីរបានចោះចែងពីភូមិមកគ្រឹះហើយ តើស្របពេលដែលអ្នកទាំងឡាយសោកយ៉ាងស្បាយចិត្តនេះគឺមានជំងឺរហូតដដួល Howyouhow ដែលជាកូនប្រុសមកឃើញប្រំទាំងស្រ័យសូមឲ្យអ្នកចិត្តខាងជួយបន្ទាប់មកទៀតយើងក៏បានឃើញ Howyunr ប្រាប់ទៅកាន់កូនប្រុសកុំឲ្យយំអីហើយនេះគឺជាក្បិមិតស្នៀតដែលមានឈ្មោះថាក្លាសោះឯងគឺជាកូនប្រុសរបស់គាត់ឲ្យទៅទូយោគនៅក្បិមិតស្នៀតនេះហើយត្រូវតែរស់រានមានជីវិតក្នុងពេលនៅ Howyunr ក៏បានលាចាក់លោកទៅបន្សល់ទុកនៅ Howyouhow ដែលជាកូនប្រុសកែភ្នែកពូពេញទៅដោយគំនុំមិនចេះម្តាយរបស់គាត់រួចហើយក៏បានប្រាប់ថាធម្មពលលឹងរបស់គាត់ពេលនេះឈានដល់ level 10ហើយគាត់ក៏អាចទៅទូយោគនៅ ពលឹងបានហើយព្រមទាំងប្រាប់ទៀតថាខ្ញុំគិតនឹងនៅរស់ព្រមទាំងធ្វើជាស្ដេចពលឹងម្នាក់កាលមកដល់បច្ចុប្បន្នហូយូហាវក៏គិតក្នុងចិត្តថា10ឆ្នាំ20ឆ្នាំឬក៏50ឆ្នាំគូនឹងប្រព្រឹត្តទៅវិលលីមួយជីវិតនេះរកយុត្តិធម៌ជូនម៉ែហូយូហាវក៏បានធ្វើដំណើរដោយថ្មើរជើងអស់ជាច្រើនយប់ជាច្រើនថ្ងៃមកដល់ពេលនេះក៏គឺបានដើរអស់រយៈពេល9ថ្ងៃទៅហើយគិតទៀតថាក៏គួរតែមកដល់ព្រៃស្តាទៅហើយហើយក៏ជាព្រៃធំជាងគេដែលមាននូវបិសាចវិញ្ញាណទាំងឡាយនៅក្នុងទឹកដីធម៌ពុវិញ្ញាណមួយនេះមើលភ័ន្តទីរួចហើយក៏បំណងហូយូហាវក៏នឹងប្រម៉ាញ់នៅកងពលឹងនៅទីនេះហូយូហាវថានឹងដឹងទៀតថាមានតែអ្នក សម្រាប់នៅបីសាច់វិញ្ញាណបាននោះទេទៅអាចសរុបយកនៅកងពលឹងនោះបានតែចោះដាស់ឡើងបន្តទាញទឹកញ៉ាំក៏ស្រាប់តែអស់ទៅហើយអញ្ចឹងហើយក៏មានតែដាររកទឹកសិនទឹកនៅខាងមុខនេះផងដែរគឺពុតជាឆ្លាតត្រចះល្អមែនទែនសំឡឹងទៅក្រំគឺសត្វជីវងនៃត្រីហ៊ូយូហាវដកនៅកំបុតស្នៀតនោះក៏នៅទៅនឹកឃើញមកដែររបស់គាត់បាននិយាយប្រាប់ក៏ប៉ុន្តែគាត់ក៏មិនទទួលស្គាល់អពុគាត់នោះទេបន្ទាប់ពីបတ်ឈើនោះឲ្យស្រួយហើយហ៊ូយូហាវក៏បានປັບປ rost នៅកាយផ្នែករបស់គាត់មើលទៅគឺ មកអង្គុយអាំងយ៉ាងឆ្ងយឆ្ងាញ់មិនទាន់បានញ៉ាំផងក៏ស្រាប់តែមាននារីម្នាក់មកដល់ខាងគឺពិតជាឆ្ងយមែនហូយូហៅបានឃើញគឺពិតជាភញាក់មែនតើចំណែកឯនារីម្នាក់ហ្នឹងក៏ស្រស់ស្អាតបំអស់នោះដែរហើយហូយូហៅថាគឺជាប្អូនប្រុសតើព្រមលក់ត្រីនេះឲ្យឆែទេវាឆ្ងយខ្លាំងណាស់តើប្អូនចាំអន់វាយ៉ាងម៉េចហូយូហៅក៏ប្រកល់ជូននាងឲ្យมันគិតប្រាក់នោះទេឬបែបនេះឲ្យឃើញថាលឿនមែនតើយកតើបានប្រាប់តែថាអញ្ចឹងចេះมันស្ ម្ចាស់គេអ្នកអាំងមិនធានបានញ៉ាំផងនាងញ៉ាំមិនទៅហើយតែជានឹងគឺពិតជាខាចមែនតើជាងអល់សូថាមុននេះហើយខ្ញុំថាម៉េចបើរបស់ម្ដីនឹងក៏បាននិយាយថាសំចាញ់ហើយអ្នកគ្រូសៀវយ៉ារួយបានយកដៃទៅអង្អាក្បាលអ្នកគ្រូថាទៅប៉ុណ្្នឹងបានទៅហូយូហាវពេលនោះក៏បានប្រាប់ថារបស់ញ៉ាំដែរទៅតែបើរបស់ម្ដីនឹងមិនស្អើដូចជាអ្នកគ្រូគាត់នោះទេប្រាប់ថាបងប្រុសឯងគឺមិនធានបានញ៉ាំដល់ឡើយហើយឯងចាប់ត្រីទាំងនេះមកពីទន្លេមែនទេហូយូហាវ ឯកកាន់ថាងយ៉ាងអត់ត្រីបាទទៅហើយរួចជាណៃត្រីនេះគឺធ្វើឲ្យនាងហោហាទៅដល់លើមេឃឯណោះគឺពិតជាឆ្ងាញ់ខ្លាំងមែនទែនមិនដាច់ធ្លាប់ញ៉ាំថាងពីមុនមកនោះទេរតផងអីផងហោយូហាក៏ឆ្ងល់ថាអ៊ីចេះដូចជាប្លែកៗបន្ទាប់ពីញ៉ាំរួចរាល់អស់ហើយហោយូហាក៏បានសុំលាទៅមុនប៉ៃប៉ៃក៏បានសួរថាតែចង់ទៅណាទៅព្រៃនេះគឺពិតជាដាច់ស្រយាលណាស់ព្រមទាំងចិត្តព្រៃស្តាទៅផងដែរក៏ប៉ុន្តែហោយូហាបានអបគុណព្រមទាំងលាសំណហើយថាងយ៉ាងក៏ចាប់ផ្ដើមគិតថាគេកំពុងតែធ្វើដំណើរទៅកាន់ព្រៃស្តាទៅមែនទេប៉ៃប៉ៃក៏អាចបានស្មានបានថាគេគឺទៅប្រមាញ់យកនៅកំពលឹងថាងយ៉ាងនិយាយឲ្យ level គេត្រឹមប៉ុន បាជាហានីភៃតែហូយូហាវមិនតបទៅធ្វើដំណើរកាត់80ម៉ោងក៏បានមកដោះច្រកចូលហើយមួយពាន់ឆ្នាំក្រោយនៅខ្លងទ្វានេះมันមានតែអ្នកយាមច្រកដោយពីមុនទេគេបានត្រឹមតែដាក់ថាហាមចូលនៅក្នុងព្រៃមានបិសាចវិញ្ញាណគ្រោះថ្នាក់បន្តពីដាវចូលទៅទេពិសេសភាពនៅក្នុងព្រៃនេះគឺពិតជាស្រស់ស្អាតពេកហើយតែនៅពីក្រោយនៃភាពស្រស់ស្អាតហូយូហាវក៏ចាប់អារម្មណ៍ដល់ថាមានអ្វីមួយយ៉ាងហាក់ដូចជាកំពុងតែតាមគាត់ងាកចុះងាកឡើងដូចជាមិនឃើញអញ្ចឹងដាស់បន្តងាកទៅមុខក៏ស្រាប់តែបានឃើញនៅបិសាចដ៏គំហាច់មួយមុខមួយស្ដៀងគ្នាទៅនឹងជ្រុកព្រៃស្ទុះទៅវិញប្រហាហូយូហាវក៏ចុះកိတ်ឡើងក៏ដឹងថាគឺពិតជាលឿនមែន គេគឺជាបេសាចវិញ្ញាណមែនទេព្រមទាំងបន្តកិច្ចបេសាចក៏នៅតែបន្តដេញចោលដេញឡាងហួយយោហៅខ្ទាតផងអីផងបន្ទាប់ពីរមៀលធ្លាក់ចុះទៅខាងក្រៅបេសាចមួយនឹងប្រប្រះនៅយេរូសាឡឹមគាត់ក៏ដឹងថាមិនអាចកិច្ចរួចទាននោះឡើយបានទេនៅក្នុងកំបတ်ស្នៀតតែស្រោបគ្នាយើងក៏បានលើនៅសម្ដែងផ្ទុះទាំងកំបတ်ស្នៀតក្លាសអើបានខ្ទាតចេញទៅដាច់តែมันថាយ៉ាងណាហួយយោហៅក៏នៅតែព្យាយាមរត់ស្រវ៉ានៅកំបတ်បេសាចបានចាប់គាត់ជាប់ទៅហើយគាត់ក៏បានឲបេសាចប្រញាប់ដោះលែងភ្លាមទៅតែបេសាចមួយនោះมันខ្ជិះដោះលែងរត់កាន់តែខ្លាំងលើដានចង់យកខ្លួនញាំមួយទៀតមកຈັດការយោហៅបានថាក់ជើងទៅប្រមទាំងប្រ យោបិសាចក៏ឈឺចាប់ខ្លាំងណាស់ដែរបានប្រឡែងព្រមទាំងមានកំហឹងយ៉ាងខ្លាំងសម្រុកទៅម្ដងទៀតហូយូហាវដែរសាតើបែបនេះចាប់ដាក់៥ប្រប្រាស់នៅ깟ផ្នែករបស់គាត់គ្រប់យ៉ាងនៅក្នុងវិញទីនេះហាក់បើដូចជាប្រែទៅជាជឿតក្បတ်ស្និទ្ធខ្លាំងសោះលេចឡើងនៅពន្លឺនៅទីបំផត់គាត់ក៏បានកាប់ទៅកាន់បិសាចនោះដូចគពូករួចហើយបានតែអង្គួយផ្អាយดำឈើឃើញនៅកងពលឹងមួយចេញពីខ្លួននៃបិសាចនោះវាគឺជាលើកទី1របស់ហូយូហាវផងដែរព្រមទាំងសរសាថាគឺពិតជា ឃើញវាពូពេញទៅដល់ចំហាយនៃធាតុរជាថែមទាំងហាក់បីដូចជាមានន័យស័ព្ទដ៏កំណាចមួយហូយូហាវឃើញ Map នេះទៅតែចាញ់ Blog ផងឆ្ងល់មែនតើទៅវាចេះដើរទៀតអោះសម្លឹងមើលម្ដងទៀតក៏ស្�ាប់តែលេខឡាននៅកូននឹង91យូហាវគ្រាន់តែបានឃើញភ្លាមខ្លួនរបស់កອດកុប្រះទៅជាទឹកកក់តែម្ដងឆ្ងល់មែនតើអាម៉ុយទេតើស័ព្ទរបស់យកនេះគឺជាស្អីទៅ